សូមប្រុងប្រយ័ត្នកម្ពុជារងឥទ្ធិពលព្យុះចំនួន3ធ្វើឲ្យមានភ្លៀងធ្លាក់ផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងនៅតំបន់មួយចំនួនរបស់ប្រទេសកម្ពុជាបានរងឥទ្ធិពលខ្យល់ព្យុះចំនួន3ដែលធ្វើឲ្យមានភ្លៀងធ្លាក់ផ្គររន្ទះនិងខ្យល់កន្ត្រាក់យោងតាមប្រតិបត្តិព័ត៌មានស្ដីពីស្ថានភាពអាកាសធាតុនៅប្រជាណាចក្រកម្ពុជារបស់ក្រសួងធនធានទឹកសម្រាប់ថ្ងៃទី26ខែកញ្ញាឆ្នាំ2025បានឲ្យដឹងថាព្យុះទី20ប៊ូឡូយដើរស្របនឹងកន្លងព្យុះទី18ឈ្មោះរ៉ាកាហ្សាដោយឡែកព្យុះទី19ឈ្មោះណេកូរីបានបង្កើនឥទ្ធិពលខ្លាំងលើរបបខ្យល់មូសុងនិរតីដែលបក់លើសមុទ្រអាណ្ដាមានឈូងសមុទ្រថៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើប្រជាណាចក្រកម្ពុជាកន្លងផ្លូវដើររបស់ព្យុះទាំង3នេះពុំមានឥទ្ធិពលខ្លាំងមកលើប្រជាណាចក្រកម្ពុជានោះទេក្រសួងបានលើកឡើងថាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែកញ្ញាឆ្នាំ2025នៅតំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអបបរមា25អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា31អង្សាសេខ្យល់បក់មកពីទិសបូរនិងទិសអាគ្នេយ៍មានល្បឿនមធ្យម5ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងសៀមរាបកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងកណ្ដាលតាកែវស្វាយរៀងនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% ចំណែកនៅតំបន់ខ្ពង់រាបមានសីតុណ្ហភាពមធ្យមអបបរមា21អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា29អង្សាសេខ្យល់បក់មកពីទិសបូរនិងទិសអាគ្នេយ៍មានល្បឿនមធ្យម6ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺបៃលិនឧត្តរមានជ័យព្រះវិហារក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីជួរភ្នំដងរែកនិងតំបន់ជួរភ្នំក្រវាញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 70% ដោយឡែកនៅតំបន់មាត់សមុទ្រមានសីតុណ្ហភាពមធ្យមអបបរមា21អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា30អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសអាគ្នេយ៍មានល្បឿនមធ្យម5ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 50% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.50 ម៉ែត្រប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិអាជ្ញាធរស្រុកចិត្តបុរីចុះពិនិត្យស្ថានភាពផ្លូវនិងផ្ទះប្រជាពលរដ្ឋដែលរងការជន់លិចដោយជំនន់ទឹកភ្លៀងនៅព្រឹកថ្ងៃទី26ខែកញ្ញាឆ្នាំ2025នេះអាជ្ញាធរស្រុកចិត្តបុរីដឹកនាំដោយលោកយិនវណ្ណៈអភិបាលស្រុកបានចុះពិនិត្យស្ថានភាពជាក់ស្ដែងនៅផ្លូវមួយចំនួនក្នុងភូមិសាស្ត្រក្រោយរងការខូចខាតដោយសារជំនន់ទឹកភ្លៀងបានហក់ឡើងយោងតាមអាជ្ញាធរស្រុកបានឲ្យដឹងថាថ្ងៃទី25ខែកញ្ញាឆ្នាំ2025ឃុំចំនួន3នៅក្នុងស្រុកចិត្តបុរីបានរងការជន់លិចដោយសារជំនន់ទឹកភ្លៀងធ្វើឲ្យប៉ះពាល់និងលិចផ្ទះពលរដ្ឋជាច្រើនគ្រួសារហើយអាជ្ញាធរឃុំក៏បានជំលះពលរដ្ឋមួយចំនួនចេញទៅទីទួលសុវត្ថិភាពផងដែរនៅព្រឹកថ្ងៃទី26ខែកញ្ញាឆ្នាំ2025នេះក្រោយពីមានការចុះត្រួតពិនិត្យពីអាជ្ញាធរសង្កេតឃើញថាផ្ទះពលរដ្ឋជាច្រើនខ្នងនិងដំណាំត្រូវបានលិចលង់ហើយផ្លូវលំមួយចំនួនបានរងការខូចខាតដោយសារគ្រោះចំនួនទឹកភ្លៀងនាពេលនេះផងដែរលោកសេករុនអភិបាលរងស្រុកចិត្តបុរីបានបញ្ជាក់ថាស្ថានភាពទឹកនៅព្រឹកនេះនៅភូមិមួយចំនួនបានស្រកចុះវិញបណ្ដាហើយខណៈពលរដ្ឋដែលជំលះទៅទីទួលសុវត្ថិភាពមិនទាន់បានវិលមកលំនៅឋានវិញនោះទេដោយសារទឹកមិនទាន់ស្រកអស់ពីក្រោមផ្ទះត្រាក់ទ័រ John Deere ជាទំនុកចិត្តរបស់លោកអ្នកនាំចូលនឹងចែកចាយផ្ដាច់មុខដល់ក្រុមហ៊ុន RMA Cambodia ផ្ទះដូរលុយនឹងវិញម្ចាស់ផ្ទះចាក់សោចេញទៅក្រៅមួយផ្លែតត្រឡប់មកវិញចោលគោះសោចូលលួចលុយអស់ជិត$30,000និងអាវុធខ្លីមួយដើមរួមទាំងសម្ភារៈមានតម្លៃមួយចំនួនទៀតផ្ទ
ទះវិញដូរលុយមួយកន្លែងខណៈដែលម្ចាស់មិននៅត្រូវបានជន់សង្ស័យគាស់របងចូលលួចលុយអស់ប្រមាណជិត$30,000និងអាវុធខ្លីមួយដើមរួចគេចខ្លួនដោយសុវត្ថិភាពហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលកើតឡើងនៅវេលាម៉ោង9 យប់ថ្ងៃទី25 ខែកញ្ញាឆ្នាំ2025នៅចំណុចផ្ទះវិញវេលុយនិងដូរលុយយីហោចែខីស្ថិតនៅតាមបណ្ដោយផ្លូវ2004សង្កាត់អូបៃកោមខណ្ឌសែនសុខរាជធានីភ្នំពេញប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគឺផ្ទះកើតហេតុបានចាក់សោចោលដោយម្ចាស់ផ្ទះគឺជាមន្ត្រីយោធាបានទៅកន្លែងធ្វើការចំណែកស្ត្រីជាប្រពន្ធនិងកូនបានចេញទៅក្រៅដូចគ្នាលុះមកដល់ម៉ោងកើតហេតុម្ចាស់ផ្ទះរួមនឹងកូនបានត្រឡប់មកវិញបានចាក់សោចូលក្នុងផ្ទះស្រាប់តែផ្ទះមានសភាពមិនប្រក្រតីរប៉ាត់រប៉ាយហើយទៅមើលទ្វារខាងក្រោយឃើញរបើកជញ្ជាំងសង្កសីខាងក្រោយចំហៀងផ្ទះមានស្នាមកាត់ប្រភពបានបន្តទៀតថាបន្ទាប់ពីដឹងថាមានជនសង្ស័យគាស់ផ្ទះហើយមានការបាត់បង់លុយប្រហែលជិត$30,000សម្ភារៈមានតម្លៃមួយចំនួននិងអាវុធខ្លីមួយដើមម្ចាស់ផ្ទះបានរាយការណ៍ជូនកម្លាំងសមត្ថកិច្ចមូលដ្ឋានមានទាំងកម្លាំងព្រំប្រទានខណ្ឌសែនសុខនិងកម្លាំងការិយាល័យព្រំប្រទានកម្រិតស្រាលបានចុះទៅកន្លែងកើតហេតុធ្វើការឡោមព័ទ្ធទីតាំងខាងលើដើម្បីស្វែងរកជនសង្ស័យតែមិនដឹងថាជនសង្ស័យគេចខ្លួនតាំងពីពេលណានោះទេករណីនេះផងដែរស្ត្រីជាប្រពន្ធបានសន្លប់បានបញ្ជូនទៅមន្ទីរពេទ្យចំណែកបរិសុទ្ធជាប្តីត្រូវបានសមត្ថកិច្ចហៅទៅបំភ្លឺសួរនាំនិងដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលអូបៃក្អមផងដែរប្រូវីដាទឹកស្ព្រីងបូកូរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិស្រូវស្រែចំការផលដំណាំហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅឃុំចំនួន5ស្រុកសេសានរងផលប៉ះពាល់ពីចំនួនទឹកទន្លេស្រែពកនិងទន្លេសេសាននៅក្នុងស្រុកសេសានមានឃុំចំនួន5រួមមានឃុំក្បាលរមាសនិងឃុំតាឡាតឃុំសាមខួយឃុំភ្លុកនិងឃុំកំភុនរងផលប៉ះពាល់ពីទឹកចំនួនទន្លេស្រែពកនិងទន្លេសេសានហើយផ្ទះប្រជាពលរដ្ឋជាង100ខ្នងរងផលប៉ះពាល់ផងដែរក្នុងសកម្មភាពចុះពិនិត្យស្ថានភាពផលប៉ះពាល់ពីឥទ្ធិពលទឹកចំនួនទន្លេស្រែពកនិងទន្លេសេសាននៅថ្ងៃទី25 ខែកញ្ញាឆ្នាំ2025លោកសវណ្ណពិសិដ្ឋអភិបាលស្រុកបានណែនាំឲ្យអាជ្ញាធរភូមិឃុំនគរបាលប៉ុស្តិ៍រដ្ឋបាលប្រជាការពារត្រូវដាក់កម្លាំងប្រចាំការមើលប្រជាពលរដ្ឋរស់នៅតាមដងទន្លេស្រែពកនិងទន្លេសេសានដែលរងផលប៉ះពាល់ពីរបបទឹកចំនួននេះលោកបន្តថានេះជាការត្រៀមលក្ខណៈសង្គ្រោះដើម្បីជួយជម្លៀសពួកគាត់ទៅទីទួលសុវត្ថិភាពដែលយើងបានរៀបចំហើយប្រសិនបើទឹកនៅហក់ឡើងទៀតមួយវិញទៀតផ្ទះបងប្អូនធំពោះសូមជួយបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងភូមិផងរបងជាមួយឲ្យស្នាក់នៅបណ្ដោះអាសន្នផងដើម្បីយើងជួយគ្នាក្នុងគ្រាលំបាកលោកប៉ែនសុបុលមេឃុំក្បាលរមាសបានបញ្ជាក់ថាក្រុមការងារថ្នាក់ឃុំបានណែនាំបងប្អូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីទឹកចំនួននេះរួចហើយឲ្យលើកកម្ពស់ការពារសុវត្ថិភាពក្នុងការរស់នៅជាពិសេសការពារកូនចៅតូចៗកុំឲ្យចុះលេងទឹកហើយត្រូវបង្ការសត្វមានពិសតិចឬខាំលោកមេឃុំបន្តថាប្រសិនមានករណីប្រឈមណាមួយត្រូវរាយការណ៍ជូនមកអាជ្ញាធរភូមិឃុំសមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលដែលនៅជិតបំផុតដើម្បីយើងជួយគ្នាទៅវិញទៅមកបញ្ជាពីករណីគ្រោះថ្នាក់ដោយសារទឹកចំនួននេះលោកស្រីកែវអួកប្រជាកសិករនៅភូមិក្របីជ្រុំបានបញ្ជាក់ថានៅក្នុងរដូវមានទឹកចំនួនម្ដងប្រជាពលរដ្ឋយើងបានត្រៀមលក្ខណៈទៅតាមទម្លាប់ព្រោះនៅតំបន់នេះពួកគាត់តែងតែជួបប្រទះជារៀងរាល់ឆ្នាំទៅហើយលោកបន្តថាទឹកចំនួនបានឡើងលិចរយៈពេល3ថ្ងៃមកហើយគិតមកដល់ថ្ងៃទី25 ខែកញ្ញានេះបានធ្វើឲ្យផលស្រូវស្រែចម្ការច្បារដំណាំលិចលង់
បាត់ទៅក្នុងទឹកនិងបង្កផលប៉ះពាល់ផ្ទះសម្បែងសាលារៀនសាលាឃុំមួយចំនួនផងដែរសូមបញ្ជាក់ថានៅខេត្តស្ទឹងត្រែងទឹកទន្លេមេគង្គជិត10ម៉ែត្រហើយស្រុកសេសានមានឃុំចំនួន2ដែលរងផលប៉ះពាល់ពីទឹកជំនន់ទន្លេស្រែពកគឺឃុំតាឡាតនិងឃុំក្បាលរមៀសចំណែកភូមិឃុំផ្សេងទៀតនៅតាមដងទន្លេសេកុងនិងទន្លេសេសានរងផលប៉ះពាល់នៅផ្នែកខ្លះក្នុងនោះមានដូចជាឃុំភ្លុកឃុំកំភុននិងឃុំសាមខួយដែលតម្រូវឲ្យប្រជាពលរដ្ឋលើកកម្ពស់ការប្រុងប្រយ័ត្នFafa 007ជាជំរឿសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេតំណាងរាស្ត្រមណ្ឌលពោធិ៍សាត់ផ្ដល់អាវក្រោះជាង100ឈុតនិងសម្ភារៈការពារមួយចំនួនទៀតជូនរដ្ឋបាលខេត្តពោធិ៍សាត់ដើម្បីផ្ដល់ជូនកងទ័ពជួរមុខនៅព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2025នេះលោកសុយសែមលោកទីថាលោកកែវវិរៈនិងលោករ៉ូហ្វីអូស្ម៉ាន់ជាអ្នកតំណាងរាស្ត្រខេត្តពោធិ៍សាត់បានផ្ដល់អាវក្រោះចំនួន119ឈុតមួកសុវត្ថិភាពចំនួន600មួកម៉ាស់ការពារផ្សែងពុលចំនួន600ម៉ាស់និងកាសការពារសំឡេងចំនួន600កាសជូនរដ្ឋបាលខេត្តពោធិ៍សាត់ដើម្បីយកទៅផ្ដល់ជូនវីរៈកងទ័ពដែលកំពុងឈរជើងការពារខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់លោកខុយរីដាអភិបាលខេត្តបានថ្លែងអំណរគុណចំពោះលោកតំណាងរាស្ត្រមណ្ឌលខេត្តពោធិ៍សាត់ដែលផ្ដល់នូវសម្ភារៈដែលជាតម្រូវការចាំបាច់បំផុតសម្រាប់កងទ័ពជួរមុខស្ថិតនៅក្នុងស្ថានភាពចំពោះមុខនេះលោកអភិបាលខេត្តថានឹងយកអាវក្រោះព្រមទាំងសម្ភារៈការពារទាំងនេះទៅប្រគល់ជូនវីរៈកងទ័ពជួរមុខដោយផ្ទាល់ដៃនៅថ្ងៃនេះលោកក៏បានជម្រាបជូនអំពីស្ថានភាពទូទៅតាមបន្ទាត់ព្រំដែនក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់និងខេត្តត្រាតជូនអ្នកតំណាងរាស្ត្របានជ្រាបផងដែរ Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ